អានអើគ្នាយើងអឺខ្ញុំស្អែកឡាយមួយថ្ងៃទៀតស្អែកខាងស្អែកថ្ងៃទី9ទី10ខ្ញុំទៅម្ពឹងអញ្ចឹងអត់បានឡាយទេអេអត់ទេស្អែកខ្ញុំឡាយទៅម្ពឹងយើងអញ្ចឹងខ្ញុំបានឡាយ2ថ្ងៃអញ្ចឹងអ្នកគ្នាកុំភ្លេចដឹកជិញហងណាជិញដឹកណាអ្នកគ្នាជិញនឹងមានតរៈតិចទៅទៅការងារហងហើយទៅដូរកស៊ូថ្មិញហងយល់ហើយវាយលើហើយខូចណាស់ហឡូបិចស្នៃបងទៅម្ពឹងទៅម្ពឹងអូយឈឺម៉ែអឺអាតាំងមកពីអង្ការ Thank you, thank you. Ô bạn lên nha kìa. Bập. Chờ chính xác nè. Nhưng bạn không ăn đi mua sân. Hello baby. Hello, tăng cái chắc chinh hột nhiều.